បាទជំរាបសួរបងប្អូនបាទនេះគឺជាបាទម៉ាស៊ីនកុំព្យូទ័របាទ model បាទ Z220 បាទផលិតដោយក្រុមហ៊ុន HP បាទហើយយើងមានជាច្រើនគ្រឿងទៀតបាទចឹងសិតតែស៊េរីចាស់ដែរបាទនេះ Dell នេះ HP ទៀតនេះក៏ HP ដែរបាទសួរថាកុំព្យូទ័រទាំងអស់ហ្នឹងសួរប្រើកើតអត់បាទប្រើកើតបាទតែមានបញ្ហាបាទខូចអីច្រើនទេគាត់ថាពីមុនមកហ្នឹងដល់នេះអី CPU Core ទៅឌូបាទអ្វីដែលសំខាន់គឺវាចេញដល់ Windows 11ហើយប៉ុន្តែយើងប្រើ Windows 10គឺល្អដោយសារតែវា full function តែម្ដងឯណាមួយទៀតវា support បានល្អទៅលើកុំព្យូទ័រស៊េរីចាស់អញ្ចឹងបើសិនជាយើងអត់ដាក់ Windows 10ទេគឺយើងពិបាកក្នុងការតម្លើងកម្មវិធីប្រូក្រាមវិធីខ្លះឬ Windows រៀងខ្ពស់ដែរมันអាចតម្លើងបានបាទឥឡូវបកមកកុំព្យូទ័រយើងនេះវិញបាទកុំព្យូទ័រនេះគឺម្ចាស់គេបាទគាត់ប្រើបាទយូរដែរបាទឥឡូវឃើញថាគាត់យកមកឲ្យដូរ hard disk នេះចោលតែម្ដងបាទដោយសារអីបាទ hard disk នេះគឺមានទំហំបាទ 500G បាទ 500G ហើយ hard disk 500G នេះដែរគាត់បាទគាត់ប្រើយូរដែរហើយប៉ុន្តែប្រើយូរទៅ slow ទៅហើយណាមួយវាស៊ីភ្លើងបាទមើលទំហំដល់បាទហើយការរីកទិន្នន័យអីបាទបើទិន្នន័យគឺវាមានលក្ខណៈយឺតយ៉ាវបាទឥឡូវគាត់ធ្វើការឲ្យខ្ញុំធ្វើការបាទ upgrade ទៅឡើង hard disk ថ្មីបាទយើងមើលទាំងអស់គ្នាបាទឥឡូវខ្ញុំធ្វើការទៅឡើង hard disk ថ្មីឲ្យគាត់បាទចាប់បាទ hard disk នេះប្រភេទ SSD បាទhard disk នេះគឺវាមានទំហំ1024 GB បាទដែលស្មើនឹងមួយតេបាទចំធំដែរបាទពួកគាត់តម្រូវការគាត់យកទៅបាទយកទៅ print banner បាទប្រើជាមួយម៉ាស៊ីន print banner ប្រភេទឯកសារបាទ file file អីគឺរៀងធំដែរបាទ Photoshop អីចឹងគាត់ត្រូវការរត់ទុកឯកសារច្រើនហើយបើគាត់ប្រើអានេះគឺប្រើបាទរៀបថាំចិត្តបន្តិចបាទបើកមកក៏យូរបាទហើយទិន្នន័យក៏យឺតបាទហើយបើយើងប្រើអាដូច SSD មិញអីចឹងគឺវារត់ទិន្នន័យបានលឿនហើយវាស៊ីភ្លើងតិចទៀតបាទអញ្ចឹងមកមើលក្នុងម៉ាស៊ីននេះគឺអត់មាន hard disk អីទៀតទេមានតែមួយគ្រាប់ហ្នឹងទេបាទមួយតេហ្នឹងគឺបាទអញ្ចឹងវាអត់មានធ្វើការថែម hard disk អីថ្ងៃមកឲ្យបាទយឹតដល់ power ខ្សោយអីអត់ទេបាទប្រើតែមួយគ្រាប់ SSD មួយគ្រាប់ហ្នឹងគឺដើរលឿនតែហ្មងបាទហើយឥឡូវយើងមកមើលនៅកុំព្យូទ័រអញ្ចឹងយើងតម្លើងកម្មវិធីឲ្យបាទ Create Photoshop អីហ្នឹងបាទ Office Facebook បាទ Telegram អីហ្នឹងបាទអញ្ចឹងយើងតម្លើងឲ្យឥឡូវមកមើល spec វាបាទអញ្ចឹងខ្ញុំដាក់ spec drive C ឲ្យគាត់នេះគឺដាក់ 500G បាទ 507G ខ្ញុំដាក់ឲ្យលើសតិចទៅកុំឲ្យដាក់គត់ពេកបាទហើយសល់ប្រហែលគឺយើងទុកនៅ drive D ទាំងអស់អញ្ចឹងប្រភេទបាទ partition 2ហ្នឹងគឺបាទជាប្រភេទ SSD ទេបាទមិនមែន hard disk បាទនេះមិនមែន SSD ហើយអានេះមិនមែន hard disk ទេបាទគឺ SSD បាទ partition 2ហ្នឹងគឺដកចេញពី SSD ទាំងពីរបាទ hard disk SSD បាទអញ្ចឹងនៅពេលដែលយើងបើក file មកគឺវាលឿនយើងបើកគឺលឿនបាទនេះទេបាទតើបានដាក់ឯកសារអីចូលទេបាទអញ្ចឹងយើងបើក Windows ក៏លឿនដែរបាទបើកមកឆាប់ដល់ Windows វិញអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ណាចង់ដោះដូរ hard disk ប្រើប្រភេទ SSD វិញគឺបាទល្អទី1គឺវាជួយសំចៃភ្លើងយើងទី2វាមិនងាយនឹងខូចបាទហើយទិន្នន័យយើងក៏បើកមកក៏បានលឿនយើងធ្វើការលឿនទាំងអស់ទៅដាក់ SSD មួយគ្រាប់តាមបងប្អូនតម្លាញពេញចិត្តចង់ដាក់ 128G ក៏បាន256ក៏បាន
512ក៏បាននិងទំហំ 1000G ឬក៏ស្មើនឹង1 T ក៏បានបាទចឹងអាចធ្វើការបាទអាចផ្ញើម៉ាស៊ីនមកខ្ញុំដាក់បានបាទខ្ញុំទទួលបាទដោះដូរបាទដាក់ SSD វិញទាំងអស់ដើម្បីឲ្យម៉ាស៊ីនស៊េរីចាស់បាទគាត់ដើរលឿនចឹងអានេះក៏ដូរដែរបាទអានេះក៏ដូរដែរដូរទាំងអស់ហ្នឹងទៅចឹងបើយើងដាក់ SSD ទៅវាដើរលឿនចំណេញពេលវេលាយើងហើយយើងអត់ព្រួយបាទរឿងបើកកុំព្យូទ័រមកយឺតគាំងឬក៏បញ្ហា blue screen អីទេព្រោះនេះវាមានបញ្ហាច្រើនចឹង Windows លែងចង់ support ជាមួយ HD ឥឡូវបើក slow ពេកបាទចាំវិលនៅនឹងព្រមដល់ Windows បាទនេះបើកភឹបចេញមក Braille បាទដល់ Windows បាទជាក់ស្ដែងម៉ាស៊ីននេះខ្ញុំទទួលពីខាងរោងពុំដែរបាទឥឡូវខ្ញុំធ្វើការបិទបាទបិទក៏លឿនដែរបាទផ្លេតគឺដាច់ប៉ាត់តែម្ដងបាទជាប់ភ្លើងក៏ទៅឥឡូវខ្ញុំធ្វើការជិះបើកវិញបាទខ្ញុំមើលនៅកញ្ចក់កុំព្យូទ័រអត់មានតើវាចំណាយពេលប្រហែលដែរដើម្បីបើកបាទ Windowsបាទវិលមិនដល់មកផ្លែតផងបាទដល់ Windows បាត់ហើយដល់ Windows បាត់ហើយពេញលឿនទេបងប្អូនហើយបើថានេះវិញនៅវិលបើមកដល់វិល 4-5 ជុំហើយបានដល់ Windows ហើយនៅវិល 4-5 ជុំទៀតអញ្ចឹងវាយូរអញ្ចឹងខ្ញុំថាអញ្ចឹងបើយើងប្រើប្រភេទ SSD នេះគឺលឿនណាឡើងនេះតែមកក្របទៅនឹងតែអែមហើយចឹងនេះវាផ្ទុកតិន័យបានច្រើនរហូតដល់1 T នោះតែបងសម្រាប់បងប្អូនដែលចង់ដាក់បាទ 128G ក៏បានគ្រាន់តែដាក់ Windows ឬក៏តឡើងកម្មវិធីកូរ៉េអីយើងការនេះជួយឲ្យយើងទុកហាត់នេះយើងដដែលដាក់ឯកសារក៏បានបាទតម្លៃក៏ធូរដែរអាចឆាតបានបាទចង់ដឹងតម្លៃបាទមកដូរតឡើង Windows ដូរ SD ឲ្យតឡើង Windows តឡើងកម្មវិធីឲ្យហើយមក set មកចឹងអាចឆាតសួរតម្លៃបានបាទខ្ញុំដាក់ link Telegram ខាងក្រោមអរគុណ